ីក្រុងអង្គររីកចម្រើនបានមានប្រាសាទធំៗដោយសារប្រជាជនព្រោះអីប្រជាជននឹងមានន័យថាសំខាន់មែនតើដាក់ថ្មទៅតាមនឹងតាមនឹងចូលមកមកចូលកំពង់ភ្លុកហើយមានប្រជាជនតាមជ័យជ័យនេះទៀតជ័យបឹងទន្លេសាបនឹងទៀតព្រោះរុញថ្មរុញថ្មដាក់ខាងក្រោមក្បូនផ្សៀងទៅរួចចូលទៅភ្នំក្រោមអត់ទៅឡើងទៅអង្គរឡើងវិញអត់មានតម្រៃទាញពីភ្នំកូលែនមកអង្គរដើម្បីសង្ឃសាទនោះទេគឺប្រជាដឹកថ្មតាមរយៈប្រជានឹងហើយជាប្រភពសំខាន់បំផុតក្នុងការអភិវឌ្ឍក្នុងតំបន់អង្គរសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់ Dara Insurance ជាក្រុមហ៊ុនធានារ៉ាប់រងទូទៅដែលមានជំនឿទុកចិត្តខ្ពស់បំផុតយើងសំណួរក្មួយស្រីសួរពីរឿងថាតើដូនតាយើងមានជីកប្រេជីកដែរតែមានបបិសោតតែគេជីកធ្វើស្អីយើងមិនមែនមានប្រេជីកទំថាក្រោងជីកនៅចុងឆ្នាំនេះនៅឈ្មោះប្រេជីកហ្វូណនដែលចូលនោះទេអត់ទេខ្មែរយើងរីកចម្រើនលូតលាស់នៅក្នុងសម័យដើមនៃគ្រិស្តសករាជគឺដោយសារប្រេជីកមួយដ៏ធំ700គីឡូម៉ែត្រពីទីក្រុងអង្គរបរិយឈ្មោះទៅកាន់សមុទ្រប៉ាស៊ីហ្វិកឈ្មោះប្រេជីកអង្គរបរិយឬអ្នកខ្លះហៅថាប្រេជីកមាត់ជ្រូកបាទអ្នកខ្លះទៀតហៅប្រេជីកអង្គរបរិយឬក៏ប្រេជីកឈ្មោះទៅកំពង់ផែអូរកែវទីក្រុងខ្មែរគឺទីក្រុងអង្គរបរិយទីក្រុងដំបងនគរខ្មែរដែលគេហៅថានគរភ្នំឬក៏ភាសាចិនដែលអ្នកកត់ត្រាចិនគេហៅនគរហ្វូណនទីក្រុងនៅច្បាស់តែម្ដងគឺ6គីឡូម៉ែត្រជាងធ្វើអំពីឥដ្ឋជាមួយនឹងដីព័ទ្ធជុំវិញនៅអង្គរបរិយយើងនេះរចនាសម្ព័ន្ធក្រុងល្អណាស់បានចឹងគួរតែមើលបងប្អូនជនជាតិត្រូវតែឲ្យស្គាល់ទីក្រុងដំបងរបស់ខ្មែរគឺនៅអង្គរបរិយប្រែជីកនិងបារាំងជីកក្នុងឆ្នាំសំតោធ្វើកំណាយបរាណជាមិនបរាំងមកជីកណាយើងជីកតាំងពីដើមនៃគ្រិស្តសករាជដើមគ្រិស្តសករាជសួរថាឆ្នាំណាទីក្រុងអង្គរបរិយមានកំណាយបរាណជាគ្រូធ្លាប់ទៅធ្វើកំណាយនៅនឹងក្នុងឆ្នាំ1996ជាមួយក្រុមហាវ៉ៃគឺមានកាបូនដេតីងបានចង្អុលបង្ហាញថាប្រហែលជា400ឆ្នាំមុនគ្រិស្តសករាជមានតែ4សតវត្សមុនគ្រិស្តសករាជមនុស្សរស់នៅអង្គរបរិយក៏ប៉ុន្តែទីក្រុងនគរភ្នំយើងមានអធិភាពជាទីក្រុងអង្គរភ្នំគឺនៅចាប់ពីសតវត្សទី1ដល់សតវត្សទី6នគរខ្មែរដំបូងនគរភ្នំអញ្ចឹងប្រែជីកទី1ដំបូងយើងឃើញដល់ធំហ្នឹងទៅតឹង200ម៉ែត្រជាងទៅតឹង200ម៉ែត្រជាងត្រូវយល់ដឹងថាជីកដោយដៃទេជីកពីហ្នឹងរហូតដល់ទៅកម្ពុជាក្រោមទៅសមុទ្រប៉ាស៊ីហ្វិកយើងហ្នឹងទៅភាគខាងត្បូងនោះយ៉ាងម៉េចដើម្បីឲ្យសំពៅចូលមកហើយទៅជីកដើម្បីស្អីប្រកបណាស់ពាណិជ្ជកម្មទន្ទឹមនឹងហ្នឹងក៏កសិកម្មនៅខាងក្នុងនឹងដែរ
អញ្ចឹងប្រៃជីកទី1ដំបូងគឺប្រៃជីកអង្គបរិយហ្នឹងឬក៏ប្រៃជីកមាត់ជ្រូកហ្នឹងកំពុងផែដល់ល្បីល្បាញសំបីអឺរ៉ុបសំបីពួកពាក់សំបីពួកអឺឥណ្ឌាអីក៏គេទទួលស្គាល់ដែរគឺកំពុងផែអូកែវកំពុងផែអូកែវគេហៅកិតិនគរកិតិរិកិតិនគរហើយទៅអ្នកវរៈនគរឬអង្គបរិយហ្នឹងគឺជាទីក្រុងរបស់ខ្មែរនឹងប្រជាជាតិដែលមាននឹងប្រជាជាតិនឹងសំខាន់មែនតើគឺនាំសំភៅចេញពីដែលជាចំនួនជាចិនចេញពីអឺរ៉ុបចូលមកកន្លែងហ្នឹងអញ្ចឹងហើយទីក្រុងនឹងសំខាន់មែនតើក៏ប៉ុន្តែបន្ទាប់ពីអាណាចក្រនគរភ្នំធ្លាក់ចុះចូលមកអាណាចក្រចេនឡាវិញសម័យចេនឡាវិញប្រើដងទន្លេមេគង្គជាធំណាហើយក៏បន្តពីនឹងមានប្រៃជីកមួយទៀតមនុស្សខ្មែរជប់ទៅនៅមានន័យថាពាណិជ្ជកម្មមិនសូវសំខាន់នៅកន្លែងហ្នឹងស្ដេចខ្មែរចាប់ទៅសង់អេសានបុរៈហើយមកអង្គរនៅអេសានបុរៈគឺនៅអង្គនៅកំពង់ធំនោះមានប្រៃជីកមួយដែលភ្ជាប់ជាមួយស្ទឹងសានជប់ជាមួយនឹងទីក្រុងអេសានបុរៈសម្បូរព្រៃគុកនឹងមានប្រៃជីកមួយដែរខ្លៃបន្ទាប់ពីនឹងទៅមានប្រៃជីកមួយទៀតគឺនៅហរិហរឡាយានៅណាហរិហរឡាយានៅណាហរិហរឡាយគឺនៅរលួសនៅណានៅសៀមរាបនៅក្នុងតំបន់ណាបរាយខាងកើតបរាយខាងកើតជិបនេះលលៃប្រាសាទលលៃយើងសប្ដថ្ងៃអរិយអរឡាយហ្នឹងគឺលលៃសប្ដថ្ងៃហ្នឹងគឺយើងជីកដូនតាខ្មែរយើងជីកប្រហែលជា10គីឡូម៉ែត្រទៅ12គីឡូម៉ែត្រស្ពោះទៅខាងត្បូងពេលជីកមានច្រើននៅក្នុងស្រុកយើងណាហើយពេលជីកគេជីកនៅលើស្នាមប្រៃជីកចាឥឡូវយើងនិយាយពីគុណតម្លៃនៃប្រៃជីកដែលយើងត្រូវធ្វើនេះប្រៃជីកដេជោហ្វូណនដេជោសំតោះខ្ញុំហៅប្រជាទៅខ្លះគូហៅប្រជាហ្វូណនដេជោនេះយើងស្ដារយើងជីកទៅលើទម្រង់ចាស់នេះប្រែករបស់ស្រុកខ្មែរក្មួយកូនចោះចាញ់ពីពេញនេះប្រែកទៅហុកប្រែកទៅដួងប្រែកទៅកៅប្រែកហោប្រែកស្អីនឹងសិនប្រែកឡោទាំងអស់មែនណាតលេបាទីគឺជាដៃប្រែកទៅនឹងសិនប្រែកទាំងអស់ប្រែកអញ្ចឹងហើយតារៀនរដ្ឋបាលយើងជីកពីណាទៅតាមគូដំគឺជីកចេញពីប្រែកតកៅអីនេះទៅចេញប្រែកតកៅទៅប្រែកតហុងប្រែកតហុកប្រែកស្អីនឹងបន្តទៅអង្គរជ័យក្នុងស្រុកអង្គរជ័យខេត្តកំពតឆ្លងកាត់ខេត្តតកៅខ្លះទៅកែបកពតទៅរួចមិនទៅដល់ក្រុងកែបទៅពទាមាសនឹងសុពទាមាសកែបកពតអីហ្នឹងទៅក្រុងកែបនឹងក្រុមកោះធំយើងបន្តិចហ្នឹងនឹងទៅកន្លែងជីកបតមានន័យថាយើងទៅស្ដារជីកប្រែកដែលយើងមានរួចហើយដើម្បីឲ្យសំពៅឬក៏កប៉ាល់ធំហ្នឹងអាចនាវាចោលបានសប្ដថ្ងៃទុកតូចតូចនឹងនៅប្រជាជនអ្នកនេសាទឬបូមទឹកទាំងទីកន្លែងនឹងធ្វើកសិកម្មផ្សេងៗហ្នឹង
កាលណាប្រសិនយើងជីកបានធំទៅយើងធ្វើកសិកម្មកាន់បានច្រើនបងកាន់ច្រើនហើយទៅកប៉ាល់ធំពាណិជ្ជកម្មយើងបានចូលនឹងយើងមានសេដ្ឋកិច្ចយើងកាន់ដើរមានទៀតនឹងកន្លែងដែលរីរដ្ឋបាលជីកធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីថាំភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222269